តុអីស្ត្រីមានបញ្ហារលាកស្បូនរលាកទ្វារមាសមិនអាចរួមភេទជាមួយដៃគូបានមានបងបងច្រើនមែនទែនតែតែសួរមកកាន់អ្នកគ្រូថាគាត់មានបញ្ហារលាកស្បូនអញ្ចឹងហេតុអីបានជាឲ្យរួមភេទចាអឺថ្ងៃនេះអ្នកគ្រូចង់មកចែករំលែកជូនទៅកាន់បងបងស្ត្រីទាំងអស់គ្នាបានដឹងថានៅពេលដែលស្ត្រីមានការរលាកស្បូនរលាកទ្វារមាសចាធម្មតាតើកាលណាមានរលាកគឺយើងគេងនៅមួយគ្នាប៉ះតកិច្ចទៅចាគឺវាធ្វើឲ្យយើងឈឺចាផ្សាកាហាយ ជាពិសេសក្រោយពេលដែលគាត់គេងនៅមួយគ្នាហើយអាចមានការអឺហូរឈាមបាត់ជើងតូចមកផ្សារក្តៅក្រហាយខុសពីធម្មតាហើយអីដែលសំខាន់បំផុតគឺបារម្ភខ្លាចថានៅក្នុងទឹកកាមបរោះនោះមានផ្ទុកទៅដោយមេរោគបាក់តេរីឬមួយក៏មានជំងឺកាមរោគណាមួយដែលយើងអត់ដឹងហើយយើងគេងនៅជាមួយគ្នាដោយមិនបានការពារទៅធ្វើឲ្យមានការឆ្លងបូករួមជាមួយយើងកំពុងតែមានរលាកតបៅនៅស្បូនហើយឆ្លងនៅពពួកមេរោគទាំងអស់នោះជាមូលហេតុធ្វើឲ្យយើងអាចប្រឈមជាមួយនឹងចាការកើតមាននៅមហារីកដូច្នេះហើយទៅបានជាគ្រូពេទ្យជំនាញតែងតែននតែងតែណែនាំតែកាន់ស្ត្រីដែលគាត់មានបញ្ហារលាកស្បូនរលាកទ្វារមានហ្នឹងគឺឲ្យគាត់ផ្អាកការរួមភេទសិនចាហើយអីដែលសំខាន់មួយទៀតនោះគឺដើម្បីស្ត្រីផ្ទាល់ទេព្រោះកាលណាយើងរលាកមាត់ស្បូនរលាកទ្វារមាសគឺយើងគេងនៅមួយគ្នាទៅគឺផ្សារឈឺកុហកកាហាយពិបាកទ្រាំចាសគាឈឺចុកចាប់ពេញខ្លួនតែម្ដងអញ្ចឹងបើសិនជាយើងនៅតែបខំការគេងនៅជាមួយគ្នាវាមិនត្រឹមតែប៉ះពាល់សុខភាពទេថែមទាំងធ្វើឲ្យផ្លូវចិត្តអារម្មណ៍របស់យើងនោះគឺប៉ះពាល់ដូចគ្នាដែរ។